បាទសួស្តីបាទមិត្តភក្តិបងប្អូនទាំងអស់គ្នាបាទបាទបច្ចេកវិទ្យាបាទរថយន្តអគ្គិសនីបាទម៉ាក Nok បាទផលិតពីសារធាតុបាទកែច្នៃឡើងវិញបាទមានវីដេអូបាទនេះជាប្រភេទរថយន្តដែលផលិតពីការកែច្នៃឡើងវិញណាបាទក្រុមហ៊ុន Ecom Ecomotive បាទនៅសាកលវិទ្យាល័យ Eindhoven បាទ Hoorn University of Technology នៅប្រទេសហូឡង់បានបង្កើតរថយន្តអេឡិចត្រូនិកចំនួនថ្មីមួយសម្រាប់អនាគតដែលមិនប៉ះពាល់ដល់បរិស្ថានបាទគំរូរថយន្តនេះត្រូវបានគេដាក់ឈ្មោះថា Nok បាទដែលជាមានរូបរាងបាទដែលមានរូបរាងនិងទម្ងន់ត្រឹមតែ350គីឡូក្រាមផលិតឡើងពីសារធាតុកែច្នៃឡើងវិញបានវាអាចបាទប្រើល្បឿន100គីឡូម៉ែត្រក្នុង1ម៉ោងនិងមានចម្ងាយ240គីឡូម៉ែត្រក្រោយពេលថាមពលពេញមួយដងបាទអញ្ចឹងរថយន្តមួយហ្នឹងមានទម្ងន់ត្រឹមតែ350គីឡូទេហើយអាចរត់បាន100គីឡូម៉ែត្រក្នុង1ម៉ោងហើយចម្ងាយ240គីឡូម៉ែត្រត្រូវអស់ថាមពលបាទនេះជាប្រភេទរថយន្តបាទនេះលយដែរវត្ថុកែច្នៃបានឡើងយើងទស្សនាវីដេអូបាទនេះបាទនេះជាដៃគូសហការអូខេមានតែប៉ុណ្្នឹងទេរថយន្តអាចចែកឆ្នៃបានអញ្ចឹងគ្រឿងទាំងអស់របស់រថយន្តហ្នឹងគឺវត្ថុដែលអាចកែឆ្នៃឡើងវិញបានណាបាទអូខេអរគុណសម្រាប់ការតាមដានទស្សនាបាទជួបគ្នាវីដេអូក្រោយ